បញ្ហាដែលកំពុងតែមាននៅក្នុងស្រុកយើងនៅក្នុងខ្លួនយើងនៅក្នុងគ្រួសារយើងជុំរើសមានតែមួយគត់បោះអូឡាប់ដែរចូលចូលជឿជាក់ថាបងប្អូនជឿថាបញ្ហាហើយអូស្មៃយើងមានបញ្ហាធំណាស់ហើយញ៉ៃនេះល្អមែនតើខ្ញុំសូមអរសើរដែលខ្ញុំមកតើព្រោះជាចម្លើយនៅកាត់ប្រទីនទេតែខ្ញុំសូមអរសើរនៅក្រុមបរតាយើងពិសេសប្រជុំហ្នឹងដែលមានសមាជិកចូលរួមល្អច្រើនគឺមានវិការជាងរឿងនេះក៏ប៉ុន្តែសមាជិកល្អច្រើនយើងមានអ្នកសាព័ត៌មានប្រព័ន្ធចូលរួមដើម្បីស្វែងយល់ដឹងព័ត៌មានគឺចែកព័ត៌មានឲ្យពលរដ្ឋដទៃបានដឹងយើងមានអាជ្ញាធរមូលដ្ឋាននៃគុំមេឃុំចៅសង្កាត់បានទទួលរួមជារឿងល្អណាស់ដើម្បីមកស្វែងយល់អំពីទុក្ខបាទអំពីបញ្ហារបស់ពលរដ្ឋនេះដើម្បីយកបញ្ហាហ្នឹងទៅប្រាប់អ្នកដឹកនាំជាតិខាងលើឲ្យជួយសម្រួលតាមមកនៅធ្វើយ៉ាងម៉េចដើម្បីបញ្ចប់បញ្ហាហើយទៅបាទអញ្ចឹងហើយដែលខ្ញុំថាល្អគឺល្អតរថាគ្រប់មានការមានយុបាទទុបីមេគូមេគុំឯងមកវិញយ៉ាព័ត៌មានតែជាគណៈបកជាគឺជាគណៈបកអីទៅដល់ប៉ុន្តែគាត់មកថ្ងៃនេះគឺគាត់មានជាខ្មែរតើបីមកស្ដាប់ខ្មែរជាឯងនិយាយថាតើអ្វីណាដែលក្នុងនេះជាសមាជិកគណៈសភាតំណាងឲ្យជាតិដមូលតើខ្ញុំទៅរឿងអីខ្លះខ្ញុំស្ដាប់បញ្ហាអីខ្លះហើយតើខ្ញុំនឹងប្រមូលឲ្យខ្មែរទាំងអស់នោះគេអត់ទេអត់ទេគណៈបកសង្គមជាតិគឺជាគណៈបកតែមួយគត់នោះរបស់ខ្មែរជាង500ឆ្នាំហើយស្រុកយើងតាំងប្រក្រោយពីការវាយជុំគោវត្តសៀវវាយជុំគោវត្តជាង500ឆ្នាំចលនាតស៊ូខ្មែរយើងត្រូវតែបែកនេះគឺខ្មែរសងសឹកខាងណាក្រុមមួយឈ្នះទៅកំទេចក្រុមចាញ់ចោលហើយរហូតដល់ខ្មែរយើងមានទស្សនៈមានពាក្យស្លោកថាចាញ់ជាចោលអ្នកជាស្ដាប់ណែ